ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបាទបានលើកយកនៅតបមួយដែលមានចំណងជើងថាប្តី3កូនទៅមើលអ្នកម្ដាយប្រឡងតែរឿងមួយដែលនឹកស្មានបាទមិននឹកស្មាននោះគឺបាទចុចចុចបាទតើជារឿងអ្វីទៅបាទដែលមិននឹកស្មាននោះបាទសូមប្រិយមិត្តទាំងអស់តាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទបាទនៅថ្ងៃទី20នេះបាទជាថ្ងៃប្រឡងរបស់បេក្ខជនបេក្ខនារីគ្រប់បណ្ដាខេត្តក្រុងបាទចូលរួមប្រឡងដើម្បីចង់ដឹងថាតើខ្លួនមានសមត្ថភាពខ្លាំងប៉ុណ្ណាអ្វីដែលកាន់តែពិសេសនោះគឺបាទគ្រប់គ្នាតែងតែចង់ដឹងថាតើខ្លួននឹងបាននិទេសអ្វីបាទពេលដែលប្រឡងរួចមកយ៉ាងណាមិញដល់ម៉ោងប្រឡងទៅហើយបាទស្រាប់តែមានបេក្ខនារីម្នាក់បាទជាមួយនឹងស្វាមីព្រមទាំងកូនទើបតែធ្វើដំណើរមកដល់មណ្ឌលប្រឡងទៅវិញបាទអ្វីដែលកាន់តែមនឹកស្មានដល់ទៀតនោះបាទគឺបេក្ខនារីរូបនេះបែរជាច្រឡំមណ្ឌលប្រឡងថែមទៅទៀតបាទចំពោះបេក្ខនារីម្នាក់នេះដែលមានទាំងស្វាមីបាទនិងកូនប្រុសម្នាក់មកជួយលើកទឹកចិត្តបាទក្នុងថ្ងៃពិសេសនេះគឺគាត់ជាបេក្ខនារីម្នាក់បំពេញវិជ្ជាឬក៏ស្វ័យរិនបាទដែលត្រូវប្រឡងនៅមណ្ឌលមួយនៅសង្កាត់ទឹកល្អក2តែដល់ម៉ោងប្រឡងទៅហើយបាទនោះបែរជាច្រឡំមណ្ឌលបាទហើយបាទក្រោយពេលមានការច្រឡំមណ្ឌលប្រឡងផងអារម្មណ៍ច្របោកច្របល់ផងនោះធ្វើឲ្យបេក្ខនារីម្នាក់នេះបាទស្រាប់តែបង្ហូរទឹកភ្នែកដោយមិនដឹងខ្លួនបាទយ៉ាងណាមិញម៉ូតូឌុបក៏បានដឹកទាំង3អ្នកម្ដាយកូននិងស្វាមីបាទទៅកាន់មណ្ឌលប្រឡងពិតប្រាកដបាទគឺបាទបេក្ខនារីម្នាក់នេះហើយបាទគាត់ជាបេក្ខនារីបាទស្វ័យរិនបាទគាត់មកប្រឡងតែច្រឡំមណ្ឌលបាទច្រឡំមណ្ឌលហើយដល់ម៉ោងប្រឡងទៅហើយបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទសូមមេត្តាជួយ Like Share បាទនិង Subscribe អ្នកមួយម្នាក់មួយផងដើម្បីទទួលបាននៅអត្ថបទថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា